ជំរាបសួរបងប្អូនទាំងអស់គ្នាថ្ងៃនេះដែរនាងខ្ញុំចែករំលែកពីវិធីបុកអំបិលបង្គាចាមានរសជាតិឆ្ងាញ់ខ្ញុំបានយកផ្លែម៉ាក់ប្រេងម៉ាក់ប្រាងដើម្បីញ៉ាំជាមួយនឹងអំបិលបង្គាដែលទើបតែបុកថ្មីបងប្អូនជាដំបូងខ្ញុំមានបង្គាក្រៀមចំនួន25ក្រាមអញ្ចឹងខ្ញុំបានដាក់ចូលនៅក្នុងត្បាល់ដើម្បីបុកបង្គាយើងឲ្យម៉ត់សិនព្រោះបង្គាក្រៀមនេះវារៀងរឹងខ្លាំងដែរអញ្ចឹងយើងបុកទាល់តែម៉ត់បានពេលដែលយើងលាយអំបិលទៅវាចូលជាតិឆ្ងាញ់ណាបន្ទាប់ពីបង្គាក្រៀមបានម៉ត់ហើយទើបខ្ញុំបន្ថែមនៅខ្ទឹមសជាមួយនឹងម្ទេសចូលរួចធ្វើការបុកឲ្យវាបែកម៉ត់ដូចគ្នានៅពេលដែលម្ទេសជាមួយនឹងខ្ទឹមម៉ត់ហើយទើបខ្ញុំបន្ថែមនៅអំបិលប៊ីចេងនិងម្សៅស៊ុបរួចធ្វើការបុកឲ្យសព្វលាយចូលគ្នាហើយសម្រាប់ស្ករសគឺយើងប្រើក្រោយគេយើងអាចបុកស្ករសមុនបានទេបើសិនជាយើងបុកស្ករសមុនវាធ្វើឲ្យអំបិលបង្គារបស់យើងហ្នឹងគឺវាចេញទឹកដល់ពេលយើងបុកខ្ទឹមម្ទេសនិងអំបិលអីម៉ត់ហើយទើបយើងបន្ថែមនៅស្ករសតាមក្រោយស្ករសយើងបុកតែតិចបានហើយរួចយើងគ្រាន់តែកូរច្បល់ទៅប៉ុណ្ណឹងគឺឲ្យវាសព្វគ្នាចូលជាតិគ្នាល្អប៉ុណ្ណឹងគឺយើងអាចយកមកញ៉ាំបានហើយអំបិលបង្គារបស់យើងឡើងទំនងបងប្អូនអំបិលបង្គានេះយើងអាចញ៉ាំជាមួយនឹងម្ជូរបានគ្រប់ប្រភេទផងដែរហើយសម្រាប់រសជាតិគឺអត់ប្រៃខ្លាំងទេប្រៃផ្អែមគឺស្មើគ្នាបងប្អូនអញ្ចឹងពេលដែលយើងញ៉ាំជាមួយម្ជូរគឺត្រូវមែនតែនហើយអំបិលរបស់យើងគឺឡើងពណ៌ក្រហមល្អថ្ងៃនេះខ្ញុំបានញ៉ាំអំបិលបង្គានឹងជាមួយផ្លែម៉ាក់ប្រេងម៉ាក់ប្រាងចាផ្លែនេះគឺវាមានរសជាតិជូរតិចណាអញ្ចឹងពេលដែលយើងញ៉ាំជាមួយនឹងអំបិលបង្គាហ្នឹងគឺត្រូវមែនតែនម៉ាក់ប្រេងម៉ាក់ប្រាងខាងនេះគឺដើមដៃអញ្ចឹងគឺរសជាតិឆ្ងាញ់ហើយពិសេសគឺសម្បូរទៅទៀតតែតម្លៃក៏នៅរៀងថ្លៃដែរបងប្អូនបន្ទាប់ពីលាងទឹកបានស្អាតខ្ញុំចាប់ផ្ដើមយកអំបិលបង្គាដើម្បីញ៉ាំជាមួយនឹងម៉ាក់ប្រេងម៉ាក់ប្រាងគឺឆ្ងាញ់មែនតើបងប្អូនអាចសាកល្បងធ្វើញ៉ាំបានអរគុណច្រើនសម្រាប់ការទស្សនាវីដេអូមួយនេះសូមបងប្អូនជួយចុច Subscribe Channel Romyol Cooking ម្នាក់មួយផងបងប្អូនអរគុណច្រើន